Hello everyone បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងមកជួបគ្នាម្ដងទៀតហើយបាទថ្ងៃនេះគឺប្លែកបន្តិចមេរៀនរបស់យើងចូលសរសេរប្រយោគទាំងនេះជាភាសាអង់គ្លេសបាទមានន័យថាយើងមានប្រយោគជាភាសាខ្មែរហើយប៉ុន្តែយើងត្រូវតែតែងប្រយោគនេះជាភាសាអង់គ្លេសបាទសម្រាប់វីដេអូនេះដែរគឺសម្រាប់អ្នកសិក្សាឬក៏បងប្អូនដែលកំពុងតែសិក្សា basic level ឬក៏សម្រាប់ beginner បាទសម្រាប់វីដេអូនេះដែរគឺបងប្អូនអាចសិក្សាដើម្បីពង្រឹងនៅសមត្ថភាពបន្ថែមពាក់ព័ន្ធទៅនឹងការសរសេរបាទនេះគឺជាជំហានដំបូងសម្រាប់បងប្អូនដែលត្រូវរៀនហើយបងប្អូនដែលសិក្សាដំបូងតែម្ដងបាទបងប្អូនអាចរៀនបាទម្ដងបន្តិចទៅបាទមានន័យថាការអភិវឌ្ឍរបស់យើងនឹងកាន់តែប្រសើរឡើងបាទអញ្ចឹងឥឡូវយើងសូមចូលទៅកាន់ប្រយោគរបស់យើងតែម្ដងបាទអញ្ចឹងឥឡូវមានជាភាសាខ្មែរទាំងអស់នេះហើយបងប្អូនអាចសរសេរវាជាភាសាអង់គ្លេសបាទនៅពេលដែលខ្ញុំដាក់អញ្ចឹងគឺបងប្អូនគណៈពេលដែលកំពុងតែមើលវីដេអូនេះបងប្អូនអាចសរសេរនៅក្នុង notebook ក៏បានឬក៏បងប្អូនអាចនិយាយតែម្ដងក៏បានដែរបន្តមកគឺខ្ញុំនឹងកែឲ្យតែម្ដងណាអូខេអញ្ចឹងឥឡូវចំណងជើងរបស់យើងម៉ាក់ល្អបំផុតបាទអញ្ចឹងដឹងណាពាក្យម៉ាក់អីគេទៅបាទអាចប្រើពាក្យ mother ឬក៏ mom បាទប៉ុន្តែនៅក្នុងយើងប្រើ mom ចឹងណាអូខេហើយពាក្យល្អបំផុតអីគេអូខេតោះឥឡូវសេចំណងជើង mom is the best អូខេអញ្ចឹង mom is the best ម៉ាក់ល្អបំផុតហើយអូខេអានេះគឺជាចំណងជើងរបស់យើងបាទចុះដល់ប្រយោគខាងក្រោមវិញបាទម៉ាក់របស់ខ្ញុំឆ្លាតនិងស្អាតខ្លាំងណាស់បាទអញ្ចឹងយើងមើលផ្ដើមឡើងដោយម៉ាក់របស់ខ្ញុំឆ្លាតអូខេហើយដឹងណាពាក្យឆ្លាតប្រភេទគេបាទអញ្ចឹងអាចប្រភេទ smart ហើយនឹងស្អាតអាចប្រភេទ pretty ឬក៏ beautiful right អូខេអញ្ចឹងម៉ាក់របស់ខ្ញុំឆ្លាតនិងស្អាតខ្លាំងណាស់អូខេអញ្ចឹងវាមាន adverb ទៀតខ្លាំងណាស់ very បាទអញ្ចឹងយើងអាចដាក់ very ខាងមុខវិញយើងអាចសរសេរទៅមកទៅ My mom is very smart and pretty ជាស្រេចបើសិនជាយើងមើលនៅក្នុងប្រយោគជាភាសាខ្មែរនេះយើងប្រកាសជាសរសេរជាទូទៅថា My mom is smart and very pretty មិនតែសែងចឹងមែនទេបាទប៉ុន្តែកាលណាជា adverb បាទ very នៅក្នុងនេះបាទអញ្ចឹងកាលណាជា adverb បែបនេះវា modify ឲ្យអីគេបាទគុណនាមទាំង smart និងទាំង pretty អញ្ចឹងយើងអាចដាក់នៅត្រង់នេះវិញណាអញ្ចឹងដាក់ថា My mom is very smart and pretty អូខេមកប្រាស់ថាម៉ាក់របស់ខ្ញុំឆ្លាតនិងស្អាតខ្លាំងណាស់អូខេតោះអញ្ចឹងឥឡូវយើងតទៅមុខទៀតគាត់មានសក់ពណ៌ខ្មៅវែងអូខេអញ្ចឹងគាត់ដឹងហើយណាយើងប្រើពាក្យអីគេ she បាទ she មានក៏ដឹងដែរគឺ she has បាទប៉ុន្តែអ្វីដែលសំខាន់គឺសក់ពណ៌ខ្មៅវែងអញ្ចឹងសក់នេះវាជានាមបាទហើយពណ៌ខ្មៅវាជាគុណនាមហើយវែងនេះក៏ជាគុណនាមដែរអញ្ចឹងយើងត្រូវដឹងថាតើកាលណាគុណនាមជាមួយនឹងនាមឬក៏នាមជាមួយនឹងគុណនាមយើងត្រូវធ្វើម៉េចបាទមានន័យថាយើងប្រើគុណនាមមុនមែនទេបាទគុណនាមបន្តមកបាននាមប៉ុន្តែបើសិនជាគុណនាមនោះមានរហូតដល់2ទៅយើងប្រើមួយណាទៅមាន2មាន3មាន4អញ្ចឹងទៅអញ្ចឹងបងប្អូននឹងសិក្សាបន្ថែមទៀតអំពី order of adjectives បាទមានន័យថាបាទលំដាប់នៃគុណនាមបាទអញ្ចឹងយើងរៀបគុណនាមណាមុខគុណនាមណាបាទណាក្រោយអញ្ចឹងទៅអូខេតោះអញ្ចឹងដាក់ she has ហើយគេ she has long black hair អូខេអញ្ចឹងយើងដាក់ long មុខណាlong black hair she has long black hair អូខេតោះឥឡូវយើងទៅមុខទៀតភ្នែករបស់គាត់ធំហើយគាត់ពិតជាមានស្នាមញញឹមស្រស់ណាស់អូខេអញ្ចឹងភ្នែករបស់គាត់ធំចេះណាចឹងមានថា her eyes are big right កន្លែងហ្នឹងហើយគាត់ពិតជាមានស្នាមញញឹមស្រស់ណាស់ហើយពិតជាយើងប្រើពាក្យគេ really អញ្ចឹងណាអូខេស្នាមញញឹមបាទស្នាមញញឹមគឺ smile ញញឹមហ្នឹងអូខេស្រស់អូខេយើងប្រើពាក្យគេ nice អីចឹងទៅត
តាឥឡូវបើសិនជាបូកប្រយោគនឹងពេញតែម្ដងត្រូវដាក់មិនទាំងអស់គ្នា Her eyes are big and she has a really nice smile អូខេអញ្ចឹង her eyes are big បាទមានន័យថាភ្នែករបស់គាត់ធំធំណាស់អូខេធំបាទអត់មានណាស់ទេ sorry ហើយគាត់ពិតជាមានស្នាមញញឹមស្រស់ណាស់ and yeah and ហើយណា and she has a really មានថាពិតជា she has a really nice smile អូខេប៉ុណ្ណឹងណាកន្លែងហ្នឹងអូខេតាអញ្ចឹងឥឡូវយើងបន្តទៅមុខទៀតជួនកាលគាត់ជួយធ្វើកិច្ចការផ្ទះរបស់ខ្ញុំបាទអញ្ចឹងជួនកាលបាទជួនកាលជាធម្មតាជារឿយៗទាំងអស់ហ្នឹងគឺនៅពេលដែលបងប្អូនរៀនអំពី present simple នៅក្នុង grammar បងដឹងហ្នឹងមែនទេបាទហ្នឹងគេហៅថាជាស្អីទៅបាទឈ្មោះពួកវាជា adverb or frequencies បាទមានន័យថាគុណគ្រាបញ្ជាក់អំពីភាពញឹកញាប់ញាប់អញ្ចឹងយើងអាចទៅសេវាមុនក៏បានបាទហើយយើងដាក់ comma មកបន្ទាប់មកយើងទៅសេប្រយោគនឹងតទៅមុខទៀតឬក៏បាទបងប្អូនត្រូវតែសេទៅតាមទម្រង់វាតែម្ដងកាលណា adverb or frequency វានៅចន្លោះពី subject ហើយនិង main verb បាទអញ្ចឹងយើងអាច she អូខេជួនកាល she sometimes បាទណាអូខេ she sometimes helps me with my homework okay again she sometimes helps me with my homework អូខេអញ្ចឹងកន្លែងនេះគឺយើងអាចប្រើ sometimes ហើយក្បៀសមក comma she help me ក៏បានដែរប៉ុន្តែយើងទៅសេបែបអញ្ចឹងភាគច្រើនគឺលក្ខណៈជាភាសា speaking បែបភាសានិយាយតែដល់ភាសាទៅសេបាទយើងអាចប្រើ she sometimes helps me with my homework អញ្ចឹង adverb of frequency sometimes នេះគឺវានៅចន្លោះពី she ហើយនឹង help បាទមានន័យថានៅចន្លោះពី subject ហើយនឹង main verb អានេះគឺទីតាំងរបស់វាអូខេតាអញ្ចឹងឥឡូវយើងតទៅមុខទៀតបាទជាធម្មតាគាត់អានសៀវភៅឬមើលអ្វីមួយតាមទូរទស្សន៍មុនគេបាទអញ្ចឹងជាធម្មតាយើងប្រើគេ usually មែនទេអូខេអញ្ចឹង usually she បាទប៉ុន្តែបាទយើងដាក់ឲ្យត្រូវតាមទម្រង់បែបលក្ខណៈភាសាសរសេរមកទៅអញ្ចឹងវាជាគេ she usually អូខេ she usually អានសៀវភៅបន្តពីគេ reads a book មែនទេបាទឬមើលអ្វីមួយតាមទូរទស្សន៍ប៉ុណ្ណឹងសិន or watch something on TV ចុះមុនគេងប្រើពាក្យគេមុនគេងគេថា before bed មានន័យថាមុនគេងអូខេតាឥឡូវយើងមើលប្រយោគទាំងស្រុង she usually reads a book or watches something on TV before bed ឃើញទេអូខេអញ្ចឹងនៅពេលដែលបងសរសេរគឺដូចគ្នាណាបាទសរសេរមានលក្ខណៈវាជាកង់បាទខ្លីៗសិនបើសិនជាប្រយោគនឹងវាលក្ខណៈដកឃ្លាលក្ខណៈវាជា fresh ឬក៏វាជាអីចឹងយើងសរសេរបែបលក្ខណៈខ្លីៗសិនបាទបើសិនយើងគិតទៅទាំងអស់ហ្មងប្រយោគមួយចំនួនវាហាក់បីជាពិបាកបន្តិចសម្រាប់ beginner student ណាបាទសម្រាប់បងប្អូនដែលសិក្សាដំបូងឬក៏រៀនសរសេរដំបូងបាទប៉ុន្តែដល់យូរទៅកម្រិតបងប្អូនឡើងជាងនឹងតិចទៀតបាទឬក៏បងប្អូនមួយចំនួនដែលមានសមត្ថភាពឬក៏កម្រិតលើសពីនឹងបន្តិចបាទមើលទៅវាលក្ខណៈ easy បញ្ញារៀងស្រួលណាបាទអូខេម្ដងទៀតណាជាធម្មតាគាត់អានសៀវភៅឬមើលអ្វីមួយតាមទូរទស្សន៍មុនគេងអូខេអញ្ចឹងយើងអាចសរសេរជាភាសាអង់គ្លេស she usually reads a book or watches something on TV before bed អូខេតោះឥឡូវយើងទៅមុខមួយទៀតគាត់ស្រឡាញ់ខ្ញុំនិងប៉ារបស់ខ្ញុំខ្លាំងណាស់អូខេអញ្ចឹងនេះគឺ easy ណាមានន័យថាខ្លីៗទាំងអស់គ្នាចុះគាត់ស្រឡាញ់ខ្ញុំជាងនិយាយធម្មតាសិនជាងគិតសិនណាទាំងអស់គ្នាច្បាស់តើស្អី
បាទអញ្ចឹងគាត់ស្រឡាញ់ខ្ញុំមិនយើងតែនិយាយថាម៉េច she loves me មែនទេនឹងប៉ារបស់ខ្ញុំខ្លាំងណាស់ and my dad ហើយខ្លាំងហើយគេ very much មែនទេអូខេតើចឹងឥឡូវមើលប្រយោគប្រយើងតែម្ដង she loves me and my dad very much បាទអញ្ចឹងមានន័យថាខ្ញុំនិយាយសិនបន្តមកបានខ្ញុំដាក់ប្រយោគចង់ដឹងថាតើបងប្អូនគិតឬក៏ការផ្សេងគឺអញ្ចឹងដែរអត់ណាបាទអញ្ចឹង she loves me and my dad very much អូខេ good តោះឥឡូវយើងបន្តទៅមុខតិចទៀតគាត់ធ្វើការងារផ្ទះទាំងអស់បាទអានេះក៏រត់តែខ្លីដែរបាទអញ្ចឹងគាត់ហ្នឹង she បាទនិយាយសំដៅទៅលើម៉ាក់របស់យើងឬក៏សំដៅទៅលើមនុស្សស្រីមែនទេអញ្ចឹង she ធ្វើការងារផ្ទះទាំងអស់បាទអញ្ចឹងយើងដឹងសិនការងារផ្ទះគេគឺ housework បាទចូលទាំងអស់ដឹងហើយណា all បាទប៉ុន្តែយើងត្រូវធ្វើម៉េចរៀបឲ្យត្រូវបាទរៀបឲ្យត្រូវតាមលំដាប់លំដោយបាទនៃទម្រង់វេយ្យាករណ៍របស់យើងអូខេដល់ថាម៉េចទៅ she does all the housework she does all the housework អូខេអញ្ចឹង she does គាត់ធ្វើបាទកិច្ចការងារផ្ទះទាំងអស់ all the housework អូខេបើសិនយើងនិយាយ housework ការងារផ្ទះ all the housework ការងារផ្ទះទាំងអស់តែម្ដងអូខេតោះអញ្ចឹងឥឡូវយើងចូលដល់មួយទៀតហើយខ្ញុំចូលចិត្តជួយគាត់សម្អាតផ្ទះនិងលាងចានអូខេអញ្ចឹងខ្ញុំចូលចិត្តជួយគាត់ប៉ុណ្ណឹងសិនអូខេ I like to help មែនទេអូខេ I like to help her គាត់សម្អាតផ្ទះទៅពីគេបាទសម្អាតផ្ទះ clean clean the house មែនទេបាទសម្អាតផ្ទះនិងលាងចានអីគេទៅលាងចានអស់គ្នា and do the dishes do the dish គេថា do the dish មានន័យថាលាងចានបាទប៉ុន្តែដូចចានច្រើនទៅជា dishes តោះឥឡូវយើងមើលប្រយោគទាំងអស់បាទប្រយោគទាំងស្រុងតែម្ដង I like to help her clean the house and do the dishes អូខេម្ដងទៀតណា I like to help her បាទមានន័យថាខ្ញុំចូលចិត្តជួយគាត់ clean the house សម្អាតផ្ទះ and do the dishes ហើយនឹងលាងចានបាទអញ្ចឹងដោយសារប្រយោគប្រយោគគឺចប់ប៉ុណ្ណឹងហើយបាទអញ្ចឹងខ្លីទេនៅថ្ងៃនេះប៉ុន្តែបងប្អូនយកទៅផ្ទះវិញអាចយកវីដេអូនេះទៅមើលបាទម្ដងជាពីរដងដើម្បីបាទរៀនសិក្សាឬក៏រៀនសរសេរបាទការបកប្រែពីភាសាខ្មែរទៅជាភាសាបាទអង់គ្លេសភាសាឡើងវិញអូខេ goodbye everyone បាទជួបគ្នានៅវីដេអូក្រោយទៀតបាទបើសិនជាចូលចិត្តនៅវីដេអូនេះសូមចុច subscribe like ហើយនិង share ទៅកាន់បងប្អូនមិត្តភ័ក្តិដែលចង់សិក្សានៅភាសាអង់គ្លេសទាំងអស់គ្នាអូខេ good luck everyone